บาทสุดท้ายนี้ខ្ញុំសូមនិយាយពីវីដេអូនៃការបង្កើត Android ពីវងយើងឡាញ់កម្មវិធី Android Studio ទៅតមកខ្ញុំវាយឈ្មោះ convert កម្មវិធីឈ្មោះ convert មាន package របស់វាគឺ com.jpg ទៅហើយចុច next តមកយើងរើស minimum មានថា Android ដែលអាចប្រើទាបបំផុតគឺ Android 2.3 ហើយ next ទៀតមកអានាធីវីធីរបស់វានឹងលេខអៅចុចពីនេះរងចាំឲ្យវា build អាប់នឹងចប់នេះវាកំពុងចាប់តាម build ពេលយើងវាឃើញសញ្ញាព្រិចពណ៌ខៀវនឹងរងចប់ហើយចឹងអាប់ដែល project structure របស់យើងគឺទៅក្នុងអាប់ហើយក្នុង folder resource ហ្នឹងline layout មានជា tt.html អា layout ហ្នឹងគឺកន្លែងដែលយើងឲ្យ user ឃើញធ្វើអីទៅអីចង់ចុចប៊ូតុងចឹងខ្ញុំទៅ copy code ហ្នឹងមកដាក់ចឹងកន្លែង design view យើងឃើញហើយមានដូចជាឲ្យយើងឲ្យវាបញ្ចូលលេខមានតង់ចុចហើយមានប្រាប់ថាកន្លែងលេខហ្នឹងកន្លែងលេខស្មើប្រមាណហើយក្នុង folder ring ដែរគឺ IC លេខ2មេថាគឺជា icon launcher នៅក្នុងដែលយើងឃើញគឺ icon វាហើយក្រុមមួយទៀតគឺយើង string.html គឺកន្លែងយើងអាចកែឈ្មោះឬដូរឈ្មោះឬក៏យើងអាចអីក៏បានឈ្មោះខ្មែរក៏បានហើយកន្លែងចាវបានគឺជា code ដែលយើងចាប់ឬទៅធ្វើទៅលើ program ហ្នឹងហ្នឹង copy code វាមកដាក់ខាងណាពុក Java គឺប្រកាសភេទភេទវាហើយ library របស់វាហើយកាសខ្លះវាទៅហើយអាវីតរនៅលេខអាចរបស់យើងគឺត្រូវនៅ activity main នេះគឺយើងវាត្រូវត្រូវឲ្យខ្លះគឺត្រូវទៅមកកន្លែងតុងចុចកន្លែងពុកចុចកន្លែងស្មាតហ្វូនណៃតនឹងបញ្ចេញថាអីនេះអញ្ចឹងកន្លែងពុតតិចរបស់យើងទៅតង់កង្វល់វីដេអូហ្នឹងហើយទៅបង្ហាញកន្លែងហ្នឹងគឺបង្ហាញវាចាប់ ID 11 ID បោកតង់ ID បោកតិច view ID បោក indicate អីចឹងតោះយ៉ាងហើយក្រៅពីនៅក្នុងអាប់ហ្នឹងមាន manifest មួយ manifest ហ្នឹងគឺជាវាសភើបជាឬក៏ស្អីមួយដែលវាថា set permission ឲ្យវាដូចអាហ្នឹងខ្ញុំ set ឲ្យវាតែ install is install location ហ្នឹងស្មើ auto ព្រោះថាឲ្យវាហ្នឹង install ហ្នឹងអាចក្នុង memory machine ក៏បានឬក៏ក្នុង memory card ក៏បានមានថាវាអាច move memory move កម្មវិធីយើង install ពីក្នុងទូរស័ព្ទទៅមក memory card ឬ memory card មកតាម option វិញបានហើយបែរអាច set permission internet ក៏បានដែរបែរហើយ set internet ទៀតហើយបែរ trader script ហ្នឹងអានឹង code version 1 check មើលថាពេលលើក upload ចូលក្នុង Play Store វាស្គាល់នឹងហើយ code version name ហ្នឹង 1.0 គឺ up នៅក្នុង Android វិញតឡើងទេវាក្នុងទូរស័ព្ទវាស្គាល់ version 1.0 ហ្នឹងហើយហើយយើងមានអីគេយើងឡាញ់វាទៅជាប៊ូតុង play ប្រភេទទៅហើយយើងទៅយកអេមូឡេទ័រយើងទៅហើយវាកំពុងតែរ៉ាន build file ហ្នឹងហើយវា install apk ចូលទៅក្នុងអេមូឡេទ័ររបស់យើងហ្នឹងគឺជាកម្មវិធីយើងបានធ្វើហើយហ្នឹងសាក់ចូលលេខ3ចូលឡើងទៅឃើញឡាយលេខយើងមើលទៅកម្មវិធីនឹងឃើញឈ្មោះកម្មវិធីគឺ convert ទៅចេញបាទសូមអរគុណ